Hey សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ clip ថ្មីដែលនៅសប្តាហ៍នេះគឺយើងនឹងមកសម្រាយសាច់រឿង K-pop Diamond Hunter ដែលនិយាយពីក្រុម K-pop មួយក្រុមដែលមិនមែនត្រឹមតែជាក្រុម K-pop ធម្មតាទេប៉ុន្តែគឺជាក្រុម K-pop កម្ចាត់បិសាចហើយយើងចង់ដឹងថាខ្លឹមសាររបស់យើងសប្តាហ៍នេះគឺមានលក្ខណៈបែបណាខ្លះទៅយើងចូលមកមើលទាំងគ្នាប៉ុន្តែមុននឹងចូលដល់ខ្លឹមសារនៃ clip អ្នកនរគ្នាកុំភ្លេចចុច like ហើយនិង subscribeសាររឿងមួយនេះដែរគឺគេបង្ហាញពីក្រុម Hunter មួយក្រុមដែលពួកគេគឺតែងតែចេញប្រតិបត្តិការនៅពេលដែលមានបិសាចចេញមកយាយីមនុស្សចំណែកចម្រៀងរបស់ពួកគេវិញក៏មានឥទ្ធិពលខ្លាំងដែរដែលចម្រៀងរបស់ពួកគេអាចឲ្យមនុស្សជាស្រឡាញ់ជារូបរួមគ្នាជាដើមហើយនៅពេលដែលមនុស្សជាស្រឡាញ់ជារូបរួមគ្នាបែបនេះក៏បង្កើតបានជាខ្សែវីតាមីនមួយដែលត្រូវបានគេហៅថា Hanmoon ហើយចំណែកក្រុមកម្ចាត់បិសាចនេះគឺតែងតែផ្លាស់ប្ដូរពីមួយចំនួនទៅមួយចំនួនហើយលុះត្រាតែក្រុម Hunter ទាំងអស់ហ្នឹងគឺបានបង្កើតខ្សែ Hanmoon ពណ៌មាសតែប៉ុណ្ណោះទើបអាចរីរាំងបិសាចគឺមិនឲ្យឆ្លងមកកាន់ថែមនុស្សរបស់យើងជារៀងរហូតហើយក្តីសង្ឃឹមមួយនេះក៏ត្រូវធ្លាក់បន្តទៅក្រុម Hunter ចំនួនថ្មីមួយទៀតហើយក្រុម Hunter ចំនួនថ្មីរបស់យើងគឺមានឈ្មោះថា Huntrick ហើយក្រុម Hunter របស់យើងគឺមានដូចជា Rumi, Mira ហើយនិង Zoe ហើយក្រុម Huntrick ទាំងអស់នេះគឺល្បីល្បាញខ្លាំងមែនទែនដែលពេលនេះពួកគេគឺកំពុងជិះយន្តហោះដើម្បីធ្វើសម្ដែងការប្រគំតន្ត្រីដល់ fan របស់ពួកគេហើយនៅលើយន្តហោះមួយនេះក៏មានពួកបិសាចចង់មកចាប់ចម្រិតក្រុម Huntrick របស់ពួកយើងប៉ុន្តែគឺថាគ្មានកាឡូណាមកវាយគ្នាជាមួយពួក Hunter ទាំងអស់នេះបានទេដោយសារតែពួក Hunter ទាំងអស់នេះគឺញ៉ាំមីបារ៉ាល់វាយគ្នាបដានឹងឯងគឺកម្លាំងពេញបឹបតែម្ដងហើយពួកគេគឺតិចយន្តហោះមួយនេះដើម្បីចូលមកក្រោមតែម្ដងគឺសាហាវយកតែមែនតែនពេលដែលចូលមកដល់ក្រោមបែបនេះពួកគេក៏បានសម្លាប់បិសាចនៅលើឆាកនេះតែម្ដងហើយ fan របស់ពួកគេវិញក៏មិនបានឆ្ងល់អីច្រើនទេដោយសារតែគិតថានេះគឺជាបច្ចេកទេសនឹងឯងហើយពួកគេគឺជាហមាត់ខ្លាំងមែនតែនដែលពួកគេគឺអត់ដឹងថានេះគឺជាបិសាចមែនតែនទេហើយក្រោយពីនឹងមកទៀតបិសាចដែលរួចពីការសម្លាប់របស់ក្រុម Hunter ក៏បានមកជួបជាមួយមេបិសាចដែលមានឈ្មោះថា Kavima ហើយមេបិសាចមួយនេះគឺខឹងមែនតែនកំពុងតែចង់សម្លាប់ក្រុម Hunter មួយនេះគឺសម្លាប់អបិតពូតែម្ដងប៉ុន្តែគឺមិនដែលជោគជ័យម្ដងណាឡើយហើយពេលនោះផងដែរក៏លេចវត្តមានបរិសម្នាក់ដែលមានឈ្មោះថា Chino បានមកប្រាប់ទៅកាន់ស្ដេចបិសាចថាបើសិនជាពួកគេគឺចង់កំទេចក្រុម Hunter ហ្នឹងគឺមិនងាយនោះទេប៉ុន្តែពួកគេគឺត្រូវផ្លាស់ប្ដូរគម្រោងគឺសម្ដៅទៅរក fan របស់ពួក Hunter ជាដើមដែលនេះគឺជាប្រភពដើមនៃខ្សែ Hanmoon បើសិនជាគ្មាន fan នោះទេខ្សែ Hanmoon ក៏គ្មានដូចគ្នាចំណែកក្រុម Hunter របស់យើងវិញពេលនេះគាត់គឺបានមកដល់បន្ទប់សម្រាប់របស់ពួកគេហើយពួកគេគឺគិតថាពួកគេគឺនឹងបានសម្រាប់អីដោយសារតែពួកគេគឺហត់មែនទែនគឺធ្វើជាតារាចម្រៀងមួយនេះហើយនៅពេលដែលពួកគេគឺកំពុងតែសម្រាប់មួយហ្នឹងRumi ក៏បានចុចអាប់ឡូតអាល់ប៊ុមថ្មីរបស់ពួកគេដែលមានចំណងជើងថា Golden មួយនេះដែលធ្វើឲ្យពីអ្នកផ្សេងទៀតនេះគឺមិនបានសម្រាប់អីនោះទេហើយបទ Golden មួយនេះគឺមានអត្ថន័យខ្លាំងមែនទែនហើយនៅពេលដែល Rumi ច្រៀងដល់កម្រិតតុងមួយដែលពិរោះខ្លាំងបែបនេះក៏ធ្វើឲ្យ fan របស់ពួកគេគឺញាប់ញ័រខ្លាំងមែនទែនដែលធ្វើឲ្យពួកគេគឺទប់អារម្មណ៍អត់បាននោះទេហើយនៅពេលដែល fan របស់ពួកគេគឺសប្បាយចិត្តបែបនេះវាក៏បានបង្កើតខ្សែ Hanmoon ថ្មីដូចគ្នាហើយ Rumi ក៏បាននិយាយដែរថានៅពេលដែលពួកគេឡើង performance មិញហ្នឹងក៏បានឃើញខ្សែ Hanmoon ពណ៌មានមួយខ្សែដូចគ្នាហើយ Rumi គឺជាថានៅពេលដែលគាត់ហ្នឹងគឺបង្ហោះអាល់ប៊ុមថ្មីមួយនេះទៅវានឹងគឺនឹងជំរុញក្នុងការបង្កើតនៅខ្សែ Hanmoon ពណ៌មាសមួយនេះឲ្យកាន់តែលឿននឹងឯងហើយនៅពេលនោះពួកគេគឺនឹងបានសម្រាប់ដូចគ្នាហើយតាមពិតទៅ Rumi ក៏ជាបិសាចមួយដែរដែលគាត់ហ្នឹងគឺមានឪពុកជាបិសាចចំណែកម្ដាយជាក្រុម Hunter ហើយទូគ្មានអត្តពលអ្វីពីបិសាចក៏គាត់ហ្នឹងគឺកើតឡើងជាមួយនឹងស្នាមសាក់បិសាចដូចគ្នាហើយសាលីនជាក្រុម Hunter ចំនួនដើមត្រូវជាពុកម៉ាក់របស់ម្ដាយ Rumi ក៏បានប្រាប់ទៅកាន់ Rumi ដែរថានៅពេលដែល Rumi ហ្នឹងគឺបង្កើតនៅខ្សែ Hanmoon ពណ៌មាសបាននោះអ្វីៗគ្រប់យ៉ាងក៏រសាប់តាមនឹងដូចគ្នាដែលធ្វើឲ្យ Rumi ហ្នឹងគឺប្រឹងបង្កើតខ្សែ Hanmoon ពណ៌មាសមួយនេះឲ្យបានតែម្ដងហើយរឿងមួយនេះគឺដឹងត្រឹមតែ Rumi នោះទេមិត្តភ័ក្តិរបស់ Rumi ហ្នឹងគឺមិនដឹងសោះហើយចំពោះពេលនេះទៀតពួកគេគឺកំពុងតែវឹកហាត់ខ្លាំងមែនតើដោយសារតែពេលនេះ fan របស់ពួកគេគឺកំពុងអុកឡុកខ្លាំងតែម្ដងដោយសារតែពួកគេគឺចង់ឲ្យក្រុម Huntrick មួយនេះប្រគំតន្ត្រីសារឡើងវិញនឹងឯងហើយពេលនេះគឺថាពួកគេគឺមិនទាន់អាចប្រគំតន្ត្រីបានទេដោយសារតែ Rumi គឺមានបញ្ហាសំឡេងដោយសារតែស្នាមបិសាចហ្នឹងគឺឡើងមកដល់ករបស់នាងហើយអញ្ចឹងហើយពួកគេក៏បានទៅរកគ្រូពេទ្យជំនាញតែម្ដងចំណែកពីអ្នកផ្សេងទៀតនោះគឺមិនដឹងថា Rumi គឺមានស្នាមបិសាចនោះទេអញ្ចឹងហើយពួកគេគឺគិតថា Rumi គឺគ្រាន់តែមានបញ្ហាសំឡេងតែប៉ុណ្ណោះហើយពេលដែលចេញមកក្រៅពួកគេក៏បានប៉ះគ្នាជាមួយក្រុមបរិសង្ហាមួយក្រុមដែលពួកនេះគឺមានឈ្មោះថាក្រុម Sacha Boy ដែលគឺជាបិសាចបន្លំខ្លួននឹងឯងហើយក្រុម Sacha Boy នេះក៏បានបញ្ចេញនៅវេទមន្តរបស់ពួកគេដែលពួកគេគឺបានកែ illusion នឹងឯងដែលធ្វើឲ្យមនុស្សគ្រប់គ្នាគឺមើលហើយគឺឡើងវាយតែម្ដងហើយគិតថានេះគឺជាបច្ចេកទេសរបស់គេហើយពួកគេក៏បានចែកកាត់បានដើម្បីធ្វើឲ្យក្រុមរបស់ពួកគេគឺល្បីដូចគ្នាហើយដោយសារតែមានការចូលរួមពីមនុស្សគ្រប់គ្នាហើយក៏បានបង្ហោះចូលក្នុង social media ដូចគ្នានោះក្រុមមួយនេះគឺល្បីយ៉ាងលឿនតែម្ដងហើយចំពោះក្រុម Huntrick របស់យើងក៏ដឹងដែរថានេះគឺជាក្រុមបិសាចបន្លំខ្លួននឹងឯងហើយនៅពេលដែលពួកគេគឺកំពុងឡើងប៉ុស្តិ៍ទូទួលពួកនឹងក៏ចង់ធ្វើកម្ចាត់បិសាចនេះតែម្ដង
ប៉ុន្តែអបេជីនូដែលជាមេក្រុមនេះគឺល្ងងនេះទេក៏មកឲ្យគេបង្វែរផ្លាយទៅចំពួកនឹងតែម្ដងដែលធ្វើឲ្យពួកគេគឺបង្ខំចិត្តចុះមកក្រោមក្នុងន័យសិស្សច្បងមកជួយអបអរសិស្សប្អូននឹងឯងហើយទោះបីជាពួកគេចង់សម្លាប់អបេជីនូនេះក៏ពួកគេគឺមិនអាចធ្វើបាននៅដែរហើយអបេជីនូមួយនេះក៏បាននាំជាមួយពួកបិសាចទឹកមកច្រើនតែម្ដងដើម្បីកម្ចាត់ក្រុម Huntrick មួយនេះហើយច្បាស់ណាស់ស្នាដៃរបស់ពួក Hunter ហ្នឹងក៏មិនអន់ដូចគ្នាទោះបីជាមានចំនួនច្រើនក៏ដោយក៏មិនមែនន័យថាសម្រាប់ពួក Hunter បាននៅដែរហើយដល់ពេលដែលប្រយុទ្ធគ្នាហ្នឹងអារបស់ Rumi ក៏បានលះហេតុដែលធ្វើឲ្យ Chinu មើលឃើញថា Rumi ហ្នឹងគឺមានស្នាស័ក្តិបិសាចដែលគាត់នេះគឺឆ្ងល់មែនតើប៉ុន្តែគាត់ក៏មិនបានប្រាប់ទៅកាន់គ្នារបស់ Rumi ដូចគ្នាហើយពេលនេះខ្សែហាមូននឹងគឺកំពុងតែជោគខ្សោយដូចគ្នាដោយសារតែទទួលឥទ្ធិពលពីក្រុមសាចាបយដោយសារតែ fan ខ្លះហ្នឹងគឺគាត់ fan ក្រុមសាចាបយគឺច្រើនជាងក្រុម Huntrick ដែលតម្រូវឲ្យក្រុម Huntrick មួយនេះបង្កើតបទថ្មីដើម្បីធ្វើឲ្យវាគឺ viral ជាងក្រុមរបស់សាចាបយហើយកូនខ្លាមួយនេះគឺជាអ្នកនាំសាររបស់ Chinu នឹងឯងដោយសារតែ Chinu គឺគាត់ឆ្ងល់មែនតើហេតុអីបានជាក្រុម Hunter ហ្នឹងគឺមានស្នាស័ក្តិបិសាចបែបនេះហើយពេលដែលបានជួបគ្នាជាមួយ Rumi បែបនេះChinu ក៏បានប្រាប់ពីរឿងអតីតកាលរបស់គាត់ទៅកាន់ Rumi ដែលកាលពីអតីតកាលហ្នឹងគ្រួសាររបស់គាត់គឺពិតជាតោកចាក់ខ្លាំងមែនទែនហើយដោយសារតែទទួលឥទ្ធិពលពី Kirima បែបនេះគាត់ក៏អាចធ្វើឲ្យជីវិតរបស់គាត់ជាមួយនឹងគ្រួសារក៏កាន់តែប្រសើរដូចគ្នាប៉ុន្តែមិនបានយូរប្រហែលផងគាត់ហ្នឹងក៏ត្រូវចាក់ចោលគ្រួសាររបស់គាត់ដោយសារតែបិសាច Kirima មួយនេះហើយគាត់ហ្នឹងគឺពិតជាមានក្តីអាឡោះអាល័យខ្លាំងមែនទែននៅពេលដែលឃើញថាពេលរកបាត់អស់ពីគាត់ទៅគ្រួសាររបស់គាត់ហ្នឹងក៏កាន់តែតោកញាក់ដូចគ្នាហើយពេលមកដល់ផ្ទះ2នាក់ប្រហែលអ្នកគ្នាគេហ្នឹងក៏ហើយពេលមកដល់ផ្ទះ Rumi និងគ្នារបស់នាងក៏អង្គុយគិតវិធីសាស្ត្រក្នុងការយកផ្នែកក្រុមសាចាបយមួយនេះដោយសារតែក្រុមសាចាបយមួយនេះគឺកាន់តែល្បីឡើងនឹងឯងហើយមិនយូរប្រហែលពេលរបស់ពួកគេក៏ត្រូវបិសាចមួយនេះសម្រាប់ចោលដូចគ្នាហើយទូនាទីជា Hunter មួយនេះគឺមិនអាចឲ្យគេសម្រាប់ fan ចោលបាននោះទេចឹងហើយពួកគេគឺត្រូវតែបង្កើតប្រូថ្មីក្នុងការធ្វើឲ្យជំរឿនរបស់ពួកគេគឺកាន់តែល្បីនឹងឯងហើយពេលបានជួបគ្នាជាមួយ Chinu ម្ដងទៀត Rumi ក៏បាននិយាយទៅកាន់ Chinu ដែរថាពួកបិសាចហ្នឹងគឺគ្មានអារម្មណ៍អីទាំងអស់ប៉ុន្តែ Chinu ក៏បានតបវិញថាពួកបិសាចក៏មានអារម្មណ៍ដែរមិនបាននិយាយថាអត់អារម្មណ៍តែខ្លួនឯងហ្នឹងក៏ជាបិសាចដូចគ្នាហើយបន្តមកទៀតនៅពេលដែលពួកគេគឺបានប៉ះគ្នាជាមួយបិសាច Rumi ក៏បានស្ទាក់ស្ទើរក្នុងការសម្រាប់បិសាចហើយក៏បានសួរទៅកាន់បិសាចដែរថាតើប៉ុណ្ណោះដែលថាបិសាចហ្នឹងគឺមានអារម្មណ៍ហើយដោយសារតែ Rumi គឺរវល់តែសួរទៅកាន់បិសាចបែបនេះក៏ត្រូវបានបិសាចនេះគឺប៊ីសម្រាប់ទៀតផងប៉ុន្តែសំណាងអបគ្នារបស់នាងក៏ជួយទាន់ហើយដោយសារតែគ្នារបស់នាងគឺរវល់ជួយ Rumi បែបនេះក៏ធ្វើឲ្យយឺតពេកក្នុងការជួយមនុស្សក្នុងរទាភ្លើងមួយនេះហើយនៅពេលដែលបានជួបគ្នាជាមួយ Chinu ម្ដងទៀត Rumi ក៏បានស្នើសុំទៅកាន់ Chinu ដែរថាបើសិនជា Chinu គឺជួយឲ្យក្រុម Huntrick របស់នាងឈ្នះនោះពួកគេគឺនឹងឈ្នះទាំងពីរនាក់នឹងឯងពោលគឺមានន័យថានៅពេលដែលក្រុមរបស់ Chinu ចាញ់នោះ fan ទាំងអស់គឺប្រកាសជាមកប្រមូលផ្ដុំខ្លាចជា fan របស់ Huntrickហើយពេលនោះជាមិនខានគឺខ្សែហាមមុំព័ត៌មានប្រកាសជាកើតឡើងដែលធ្វើឲ្យពួកបិសាចនេះគឺមិនអាចឆ្លងមកដូចគ្នាហើយ Chinu នេះក៏លែងទទួលបានឥទ្ធិពលពីបិសាច Kirima មកលើខ្លួនទៀតដែរគឺមានន័យថារស់នៅដោយសេរីភាពនៅលើផែនដីមួយនេះប៉ុន្តែការសន្ទនាមួយនេះក៏បានលេចលឺទៅដល់បិសាច Kirima ហើយបិសាច Kirima នេះក៏មិនមែនល្ងងឲ្យ Chinu គឺបោកបាននោះទេហើយក៏បានចាក់ចំចំណុចខ្សោយរបស់ Chinu តាមការពិតទៅ Chinu នេះទេដែលជាអ្នកចាក់ចេញចោលគ្រួសាររបស់ខ្លួនគឺមិនមែនបិសាច Kirima ជាអ្នកចាប់បង្ខំមកនោះទេហើយវិស័យ Kirima ក៏បានរំលឹកដែរថា Chinu គឺធ្លាប់សន្យាជាមួយនឹងគាត់ហើយមិនខ្វាត់គាត់នោះទេប៉ុន្តែពេលនេះគឺ Chinu បានជាក្រឡាសម្ដែងបែបនេះចំណែកក្រុម Huntrick របស់យើងវិញពេលនេះពួកគេគឺបានតែងបទចម្រៀងថ្មីរបស់ពួកគេគឺហើយក៏បានតម្លាក់អាល់ប៊ុមមួយហ្នឹងចូលទៅក្នុង social media ដូចគ្នាហើយនៅពេលដល់ថ្ងៃឡើង performance Rumi ហើយនឹង Mira Zoe ហ្នឹងគឺឡើង performance ធម្មតាប៉ុន្តែតាមពិតទៅ Mira ហើយនឹង Zoe នេះគឺជាការបន្លំរបស់ Chinu នេះទេដែលអ្នកទាំងអស់គ្នាហ្នឹងគឺសិតតែជាបិសាចដែល Chinu គឺប្រើឲ្យមកដើម្បីធ្វើការបន្លំនឹងឯងហើយនៅពេលដែលពួកគេគឺកំពុងតែច្រៀងសុកបែបនេះសពតែ Zoe ហើយនឹង Mira ហ្នឹងគឺបែរមកហៅអាវរបស់នេះគឺនៅមុខមនុស្សគ្រប់គ្នាទៅវិញហើយនៅពេលដែល Rumi គឺកំពុងតែរត់ទៅរកសម្លៀកបំពាក់ថ្មីក៏បានប៉ះគ្នាជាមួយនឹង Mira ហើយនឹង Zoe ពិតប្រាកដដែលពួកនេះគឺសង្ហាក់ចិត្តខ្លាំងមែនតើហេតុអ្វីក៏ Rumi នេះគឺកុហកនាងតែតាមពិតទៅនឹងគឺថា Rumi ក៏ជាបិសាចដូចគ្នាចំណែកក្រុមសាចាបយវិញពេលនេះគឺបានដៃតែម្ដងចំណែកចំនួនមនុស្សវិញក៏ចាប់ដើមបាត់បន្តិចម្ដងដូចគ្នាចំណែក Rumi វិញពេលនេះគាត់ក៏បានទៅជួបគ្នាជាមួយនឹង Salin ហើយក៏បានប្រាប់ទៅកាន់ Salin ថាគាត់នឹងគឺមិនអាចកែប្រែធម្មជាតិខ្លួនឯងនឹងគឺបាននោះទេហើយក៏បានប្រាប់ទៅកាន់ Salin ថាឲ្យសម្រាប់នាងចាំមកក៏ព្រោះតែនាងគឺមិនអាចកែប្រែធម្មជាតិរបស់នាងបាននោះទេចំណែក Salin វិញគឺបានត្រឹមតែនិយាយលើកទឹកចិត្តទៅកាន់ Rumi នេះទេប៉ុន្តែមុខរបស់ Rumi វិញក៏មិនហ៊ាននឹងមើលផងចំណែកស្ថានភាពពេលនេះវិញគឺកំពុងតែដុនដាបដូចគ្នាដែលសូម្បីតែក្រុម Hunter ហ្នឹងក៏ត្រូវបានបិសាចពង្រួលបានដូចគ្នាដែលមានដូចជា Mira ហើយនិង Zoe ចំណែកចំនួនមនុស្សដែលបាត់ខ្លួនវិញក៏ចាប់ដើមកើនឡើងច្រើនទៅដោយសារតែពេលនេះគឺគ្មានក្រុម Hunter ណាចេញមុខមកការពារពួកគេនោះទេដែលធ្វើឲ្យពួកបិសាចហ្នឹងគឺបានដៃក្នុងការប្រមូលព្រលឹងពួកគេតែម្ដង
ប៉ុន្តែទន្ទឹមនឹងនេះក៏លេចលឺសំឡេងដ៏ក្រលួចក្រឡោកមួយបានបន្លឺឡើងដូចគ្នាតែនោះគឺជាសំឡេងរបស់រូមីនឹងឯងហើយក៏បានដាស់មីរ៉ាហើយនិងសូអេឲ្យភ្ញាក់ពីការស្ដំរបស់បិសាចគ្វីម៉ាហើយបិសាចគ្វីម៉ាក៏និយាយយ៉ាងឌឺទៅកាន់រូមីដែលថារូមីនេះគឺខ្លួនឯងគឺជាបិសាចប៉ុន្តែរូមីក៏បានទទួលស្គាល់ហើយក៏បាននិយាយថា Yeah ហើយបិសាចគ្វីម៉ាក៏បាននិយាយបន្តទៀតថារូមីនេះគឺគ្មានសមត្ថភាពក្នុងការជួយចូលខ្សែហាត់មួយនោះទេប៉ុន្តែរូមីក៏បាននិយាយទៅវិញថាគាត់នឹងគឺមិនអាចជួយចូលខ្សែហាត់មួយបាននោះទេប៉ុន្តែគាត់គឺអាចបង្កើតខ្សែហាត់មួយថ្មីបានហើយដោយសារតែមិនចង់ឲ្យរូមីគឺមករៀបរៀងគម្រោងការរបស់ខ្លួនបិសាចគ្វីម៉ាក៏បានបញ្ចេញនូវឥទ្ធិពលយ៉ាងខ្លាំងក្នុងការសម្ដែងទៅកាន់រូមីប៉ុន្តែជីនូគឺបានម្លាក់បង់ជីវិតក្នុងការខាំងទៅកាន់រូមីហើយក៏បានផ្ទេរធម្មពលរបស់គាត់ទាំងស្រុងហ្នឹងចូលទៅកាន់រូមីដូចគ្នាតែពេលនេះគឺថារូមីគឺ powerful តែម្ដងហើយក្រុមហាន់ជេកក៏អាចការពារមនុស្សលោកបានបន្តមកទៀតពួកគេក៏បានចូលសម្រាប់ដូចគ្នាដែលពួកគេគឺសម្រាប់ 3-4 ឆ្នាំតែម្ដងហើយក្រោយពីសម្រាប់មកវិញទៀតពួកគេក៏បានធ្វើការចូលត្រឡប់មកកាន់សិល្បៈដូចគ្នាហើយរឿងរបស់យើងគឺចប់ត្រឹមនេះនឹងឯងយើងជួបគ្នានៅសប្តាហ៍ក្រោយ